ការជំរាបសួរនេះគឺជា account TikTok ណានានរបស់ខ្ញុំសូមបងបងជួយ follow មកខ្ញុំផងណាអរគុណច្រើនបាយណានានណានានកុំភ្លេចណាបងណានាន follow ទាំងអស់គ្នាចាំខ្ញុំអស់ម្ដងវិញធ្វើផ្លើធ្វើល្ងងប្រូតាយចង់នៅបាយរូបងលេបកាជីចាប់ Es rappelt im Karton De Es rappelt im Karton De Es rappelt im Karton De Say fire truck Fire truck. You're gonna go, oh, truck. Oh, fuck. Zach, press the camera. Say, oh, oh, truck. Oh, fuck. មនុស្សស្អីហេតុអីទៅពេលដឹងឲ្យគេលួចស្រឡាញ់ដឹងតែប្រកាច់ឈប់និយាយហ៎មិនបាច់ប្រកាច់ឆ្ងល់ទេធម្មតាយើងលួចស្រឡាញ់គេពាក្យថាលួចមានន័យថាយើងចោលតើកាលណាយើងចោលតើញោមទាំងគេណាហ៊ានតើតើកូនឯងនៅម្នាក់ឯងឥឡូវយើងត្រូវគ្នាពេញបានទេអូនអរគុណឯងតើយើងព្រានខ្ញុំអត់ចេះនៅម្នាក់ឯងហ៊ាននៅម្នាក់ឯងដែរអត់ស្លាប់ទេបើដឹងមានថ្ងៃនេះអូនមិនចង់ស្គាល់បងឡើយហើយរវៃទៅបងខ្ញុំបាត់ចាអញនឹងថាខ្ញុំរៀនថ្នាក់ណាអត់ល្អណាស់ចឹងខ្ញុំទៅផ្ទះហើយឈប់អញអត់ស្គាល់ឈ្មោះថ្ងៃមិនប៉ុន្តែអញចំណាំមុខថ្ងៃខ្ញុំអញប្រាប់គាត់ថាតែនេះមិនមុខពុតខ្ញុំទេចាំមើលមុខពុតខ្ញុំហ្នឹងចាជឿជាក់ឆ្កែកូនក្អៀតកូនក្អៀត